សូមចុចទៅលើពាក្យ Subscribe រួចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗសូមអរគុណនិទានរឿងខ្មែរសូមជូនរឿងវិញ្ញាណចងអគ្គីនៅសម័យកាលមួយមាននារីវ័យក្រមុំម្នាក់ដែលរស់នៅក្នុងកូនខ្ទមតូចមួយនៅក្នុងភូមិមួយជាមួយនឹងជីដូនពីការភ្នែកម្នាក់នារីក្រមុំនេះមានឈ្មោះថារំយោលនាងជានារីដែលមានរូបសម្រស់ស្រស់ស្អាតណាស់តែជានារីកំព្រីឪពុកម្ដាយដោយឪពុកម្ដាយរបស់នាងបានស្លាប់កាលពីនាងនៅពីតូចមកម្ល៉េះរាល់ថ្ងៃនាងមានមុខរបរដាំត្រកួនបន្តិចបន្តួចនៅក្នុងសួនបន្លែដែលនៅក្បែរផ្ទះរបស់នាងដើម្បីចិញ្ចឹមជីវិតនិងជីដូនដែលពិការភ្នែកនោះរៀងរាល់ពេលដែលត្រកួនទាំងនោះសមល្មមនឹងបានដកហើយនាងតែងតែដកត្រកួនទាំងនោះយកទៅលក់នៅឯតូបដែលនៅនឹងមុខខ្ទមរបស់នាងនៅនឹងខ្ទមតូចនោះមានរបងឫស្សីព័ទ្ធជុំវិញជាកូនខ្ទមដែលបាំងដោយស្លឹកត្នោតមានដើមស្វាយធំមួយនៅក្បែរសួនត្រកួនរបស់នាងហើយនៅម្ខាងខ្ទមនោះក៏មានអណ្ដូងទឹកមួយសម្រាប់ឲ្យនាងនិងជីដូនរបស់នាងដងទឹកទុកប្រើប្រាស់ផងដែររីឯនៅខាងក្រោយភូមិគឺជាជួរភ្នំដែលមានព្រៃអមជុំវិញដែលធ្វើឲ្យទេសភាពនៅក្នុងភូមិគួរឲ្យចង់រស់នៅជាពិសេសនៅខ្ទមរបស់រំយោលដែលលម្អទៅដោយសួនត្រកួននិងរបងឫស្សីមើលទៅគួរឲ្យរមនាខ្ទមរបស់នាងសង់នៅរាងឆ្ងាយពីគេឯងបន្តិចដែរព្រោះថានាងនៅឯចុងភូមិនៅបន្ទាប់ពីខ្ទមនេះមានផ្លូវលំតូចមួយដែលមានដប់អមជុំវិញហើយជាផ្លូវឆ្លងកាត់ទៅភូមិមួយទៀតនិងជាផ្លូវតែមួយគត់ដែលអ្នកភូមិឆ្លងកាត់ដើម្បីទៅផ្សារនៅឯភូមិមួយទៀតនោះនៅរាងឆ្ងាយពីខ្ទមរបស់នាងនៅឯដើមភូមិឯណោះវិញមានផ្ទះឈើមួយខ្នងដែលជាផ្ទះរបស់ពូព្រឿងនិងមីងប្រេងពួកគាត់ទាំងពីរអ្នកប្តីប្រពន្ធនេះស្រឡាញ់រាប់អានរំយោលនិងជីដូនរបស់នាងណាស់ហើយនៅយូរម្ដងពួកគាត់តែងតែមកអង្គុយលេងនៅឯខ្ទមរបស់អ្នកទាំងពីរឬក៏មកជួយធ្វើការដាំត្រកួនអ្នកទាំងពីរនេះទៀតផងនៅក្បែរផ្ទះរបស់ពូព្រឿងនិងមីងប្រេងមានផ្ទះពីរខ្នងជាប់គ្នាដែលជាផ្ទះរបស់នាយឆើតនិងផ្ទះរបស់ពូសាមពួកគេទាំងពីរអ្នកនេះចូលចិត្តមកអង្គុយផឹកស្រានៅក្រោមដើមឈើធំមួយនៅឯចុងភូមិក្បែរផ្ទះរំយោលនាយឆើតជាមនុស្សដែលមានអត្តចរិតមិនល្អសោះឡើយជាពិសេសនៅពេលដែលគេស្រវឹងគឺគេតែងតែស្រែកឡូឡាហើយក៏ចូលចិត្តឡាបខាយដាក់ស្រីផងដែររីឯពូសាមដែលជាដៃគូផឹករបស់គេមិនដែលរករឿងអ្នកភូមិណាម្នាក់នោះឡើយគឺឲ្យតែស្រវឹងដឹងតែដេកនៅក្រោមដើមឈើធំនោះជាទម្លាប់របស់គាត់ទៅហើយនៅព្រឹកមួយដោយពូព្រឿងនិងមីងប្រេងទំនេរពីការងារពួកគាត់ក៏មកជួយដាំត្រកួនរំយោលដូចសពមួយដងពេលកំពុងតែជីកដីដាំគ្រាប់ត្រកួននោះក៏មានពស់មួយវាយ៉ាងលឿនសំដៅទៅក្បែរជើងអ្នកទាំង3ដែលកំពុងតែឈរជីកដីមីងប្រេងគ្រាន់តែក្រឡេកឃើញភ្លាមក៏ស្រែកឆោឡោឡើងដោយសេចក្តីភ្ញាក់ផ្អើលឮសំឡេងមីងប្រេងស្រែកថាពស់រំយោលនិងពូព្រឿងក៏ក្រឡេកទៅមើលឃើញពស់មួយពណ៌ខ្មៅក្រឹបវាយ៉ាងលឿនសំដៅមកក្បែរជើងអ្នកទាំងពីរឃើញភ្លាមអ្នកទាំងពីររួមទាំងមីងប្រេងផងនោះលោតចេញពីកន្លែងដែលខ្លួនកំពុងឈរយ៉ាងលឿនហើយពូព្រឿងក៏យកចបដែលខ្លួនកំពុងតែកាន់នៅនឹងដៃនោះវាយទៅលើពស់នោះក៏ប៉ុន្តែដោយពស់នោះវាលឿនពេកគាត់វាយមិនត្រូវនោះឡើយពស់នោះក៏វាចូលទៅក្នុងដុបដែលនៅក្បែរនោះបាត់ទៅក្រោយពីពស់នោះវាចូលទៅក្នុងដុបបាត់ទៅទាំង3នាក់ក៏បាត់អារម្មណ៍ភ័យ
ហើយក៏បាននិយាយគ្នាអំពីរឿងពស់នេះរហូតដល់ភ្លាត់មាត់ដោយរំយោលបាននិយាយលេងសើចថាបើពស់នោះចឹកនាងស្លាប់នាងនឹងទៅរកពូព្រឿងនិងមីងព្រេងមុនគេព្រោះនាងស្រឡាញ់ពួកគាត់ដូចជាម្ដាយឪពុករបស់នាងអញ្ចឹងដែរនិយាយហើយនាងក៏សើចលេងយ៉ាងរីករាយដោយបានឮសម្ដីអពមង្គលបែបនេះមីងព្រេងក៏ស្ដីឲ្យនាងដោយបាននិយាយឡើងថារំយោលឯងនិយាយស្ដីអីអពមង្គលបែបនេះថ្ងៃក្រោយឈប់និយាយបែបនេះតទៅទៀតទៅមិនល្អទេណារំយោលក៏សើចហើយងក់ក្បាលរួចក៏បែរទៅជីកដីបន្តគ្រាន់តែបែរភ្លាមមីងព្រេងក៏បានឃើញរឿងមួយដែលជាប្រផ្នូលមិនល្អកើតឡើងដោយគាត់ឃើញរំយោលកំពុងតែជីកដីនោះមានតែខ្លួនមិនមានក្បាលនោះឡើយភ្លាមនោះគាត់ក៏កេះពូព្រឿងឲ្យមើលពូព្រឿងឃើញភ្លាមដឹងថាជាប្រផ្នូលមិនល្អព្រោះគាត់ជាមនុស្សចាស់គាត់ដឹងថានេះគឺជាប្រផ្នូលនៃគ្រោះថ្នាក់ដល់ជីវិតតែគាត់ធ្លាប់តែឮចាស់និយាយថាប្រសិនបើឃើញប្រផ្នូលបែបនេះអ្នកដែលមើលឃើញត្រូវតែទៅទះស្មាមនុស្សនោះពីក្រោយមួយទំហឹងដើម្បីឲ្យភាពចង្រៃភ័យរត់វិនាសខ្ចាត់ខ្ចាយគិតដល់ពាក្យចាស់ពូព្រឿងបោះជំហានយ៉ាងប្រញាប់ហើយលើកដៃទះស្មារំយោលមួយទំហឹងធ្វើឲ្យរំយោលឈឺភ្ញាក់ហើយងាកមកក្រោយសួរពូព្រឿងថាអូយពូហើយពូទះខ្ញុំធ្វើអីឈឺម្ល៉េះពូព្រឿងក៏ឆ្លើយឡើងថាពូឃើញមូសវាធំពេកមូសនេះទុកយូរអាចធ្វើឲ្យក្មួយឈឺធ្ងន់បានជាពូទះឲ្យខ្លាំងនឹងណាពូព្រឿងដឹងថាចាស់មិនឲ្យប្រាប់ម្ចាស់ខ្លួនដែលជាអ្នកមានគ្រោះនោះឲ្យដឹងនោះទេគឺត្រូវរកមូលហេតុផ្សេងប្រាប់នាងដើម្បីកុំឲ្យនាងមានការផិតភ័យមិនយូរប៉ុន្មានព្រះសូរិយាក៏អស់ស្ដង់គុណអ្នកទាំងពីរក៏លារំយោលនឹងជីដូនរបស់នាងទៅផ្ទះរបស់ពួកគាត់វិញដោយនៅក្នុងចិត្តមានមន្ទិលទៅលើរឿងហេតុដែលកើតកាលពីថ្ងៃជាពុនពេកលុះមកដល់ផ្ទះពូព្រឿងក៏ចាប់ផ្ដើមដាក់ស្មៅឲ្យគោស៊ីនៅក្នុងក្រោលហើយមីងព្រេងក៏ដើរមកពីក្រោយហើយនិយាយថាឲ្យវាហើយឯងយល់យ៉ាងណាដែរចំពោះរឿងរំយោលកាលពីថ្ងៃមិញនោះពូព្រឿងក៏ឆ្លើយដោយទឹកមុខមិនសប្បាយចិត្តថាខ្ញុំគិតថាហេតុការពីកើតឡើងបន្តកន្ទុយគ្នាអញ្ចឹងមិនល្អទេម៉ែវាបើតាមគម្ពីរចាស់បុរាណដែលបានចារមកគេថាបើឃើញបែបនោះរំយោលច្បាស់ជាមានគ្រោះថ្នាក់ដល់ជីវិតហើយតែមិនអីទេឯងឡើងទៅដេកមុនចុះចាំថ្ងៃណាយើងទំនេរចាំយើងទៅហៅនាងឲ្យលោកតានៅឯភូមិវត្តចាស់កាត់គ្រោះឲ្យនាងចេញទៅនិយាយចប់ពូព្រឿងក៏ងាកទៅដាក់ស្មៅគោបន្តហើយមីងព្រេងក៏ងក់ក្បាលហើយឡើងទៅដេកមុនទៅនិយាយពីនាយឆើតដែលជាមនុស្សមានអត្តចរិតអាក្រក់នៅក្នុងភូមិនោះវិញកាលបើធ្លាប់រស់នៅក្នុងភូមិនេះបានដឹងថារំយោលជាស្រីក្រមុំមានរូបរាងស្រស់ស្អាតហើយគ្មានទីពឹងពំនាក់នោះខ្លួនក៏មានគំនិតប៉ុនប៉ងរំលោភនាងជាយូរណាស់មកហើយក៏ប៉ុន្តែមិនហ៊ានសោះឡើយព្រោះគេខ្លាចអ្នកភូមិដឹងបណ្ដាលឲ្យអ្នកភូមិចាប់ធ្វើទុកទោសដោយប្រការផ្សេងតែមកដល់វេលាយប់មួយពេលដែលគេស្រវឹងស្រាស្រឿងនាយនេះក៏មានគំនិតគិតខ្លីដោយភ្លេចអស់នៅទុកទោសដែលគេធ្លាប់ភ័យខ្លាចកាលពីមុនគេក៏បានដើរសម្ដៅទៅខ្ទមរបស់រំយោលហើយអើតលើមនៅមុខខ្ទមរបស់នាងដោយភ្លើងទៀនដែលនៅក្នុងខ្ទមរំយោលមិនទាន់រលត់នាយនេះក៏មិនទាន់ហ៊ានចូលដែរក៏បានត្រឹមតែឈរនៅមុខខ្ទមចាំមើលភ្លើងទៀនរលត់តែប៉ុណ្ណោះជួនជាចៃដន្យពូសាមដែលស្រវឹងជោគជាំបានដើរទាំងមិនត្រង់ខ្លួនមករកកន្លែងបត់ជើងតូចគ្រាន់តែដើរចេញបន្តិចគាត់ក៏ក្រឡេកទៅមើលឯខ្ទមរបស់រំយោលឃើញស្រមោលនាយឆើតឈរអើតលើមនៅមុខខ្ទមរបស់នាងដោយមានភាពងឿនឆ្ងល់គាត់ក៏ស្រែកឡើងសួរថាចុះអាណាគេហ្នឹងអើតលើមនៅមុខផ្ទះគេហ្នឹងចៅឬក៏ខ្មោចនាយឆើតឮដូច្នេះក៏រូតរះដើរមករកពូសាមហើយក៏ស្រែកឡើងវិញថាអូខ្ញុំដើរមករកកន្លែងបត់ជើងតូចពូសាមក៏ឆ្លើយថាហើយឯងបត់ជើងតូចអីនៅមុខផ្ទះគេនឹងអានេះឯងខ្វះកន្លែងបត់ជើងណាស់ទៅលុះនាយឆើតដើរមកជិតទើបពូសាមស្រែកឡើងថាអាចឆើតទេអញស្មានតែអាណា
ឯងផឹកស្រាហើយចង់រត់ចោលអញ ហើយអ្នកទាំងពីរក៏បានដើរមកកន្លែងផឹកដើម្បីផឹកបន្តនាយឆើតនេះជាមនុស្សខូចមិនចោលគ្រោងការអាក្រក់របស់ខ្លួនឡើយរហូតយប់មួយទៀតនាយនេះក៏បានផឹកបណ្ដើរហើយក្រឡេកទៅមើលខ្ទមរបស់រំយោលបណ្ដើរដោយចង់ដឹងថាភ្លើងទៀននៅក្នុងខ្ទមនោះរលត់ហើយឬនៅរីឯពូសាមផឹកចុះផឹកឡើងក៏ស្រវឹងដេកលក់តាំងពីក្បាលប្រលប់មកម្លេះលុះរៀងយប់បន្តិចពន្លឺភ្លើងទៀនដែលបំភ្លឺនៅក្នុងខ្ទមតូចរបស់រំយោលក៏បានរលត់ជាសញ្ញាថាអ្នកដែលនៅក្នុងផ្ទះកំពុងតែលង់លក់យ៉ាងស្កប់ស្កល់បានបន្តិចនាយឆើតក៏ចាប់ផ្ដើមដើរទៅរកខ្ទមនោះនាវេលាថ្មាលនេះពុំមានមនុស្សណាម្នាក់ដើរនោះឡើយក្រៅពីចៅចិត្តព្រាននាយឆើតម្នាក់នេះដែលកំពុងតែប្រតិបត្តិការផែនការដ៏ស្មោកគ្រោករបស់ខ្លួនចូលទៅដល់ក្នុងខ្ទមនាយនេះក៏មិនបងអង្គយូរឡើយយកដៃខ្ទប់មាត់រំយោលកុំឲ្យស្រែកតែរំយោលត្រដរផងធាក់ផងធ្វើឲ្យរបស់នៅក្នុងខ្ទមធ្លាក់លឺសូរក្ដុងក្ដាំងហើយជីដូនរបស់នាងក៏ភ្ញាក់ឡើងស្រវេស្រវាចាប់បានសក់នាយឆើតបោចយកតែមួយទំហឹងធ្វើឲ្យនាយឆើតឈឺចាប់ជាខ្លាំងក៏គ្រវាសដៃទៅត្រូវជីដូនរបស់រំយោលមួយទំហឹងដួលទៅជុងនឹងកូនកំបិតស្រួចហើយក៏មិនអាចងើបបាននោះឡើយរីឯរំយោលក៏ប្រឹងត្រដរផងស្រែកផងក៏ប៉ុន្តែនាងមិនអាចគេចផុតពីក្រញាំបិសាចតណ្ហាដែលកំពុងតែមានអារម្មណ៍យ៉ាងពុះកញ្ជ្រោលនេះបានឡើយទីបំផុតនាងក៏ត្រូវបិសាចតណ្ហានាយឆើតនេះរំលោភហើយដោយមានការភ័យខ្លាចបែកការនាយនេះក៏សម្រេចចិត្តច្របាច់ករំយោលធ្វើឲ្យរំយោលមានសេចក្តីឈឺចាប់ទាំងផ្លូវកាយនិងផ្លូវចិត្តជាពន់ពេកក្រោយសម្លាប់នាងរួចហើយនាយឆើតក៏មានការផិតភ័យខ្លាចអ្នកស្រុកដឹងរឿងក៏បានសែងសាកសពអ្នកទាំងពីរទៅបោះចោលនៅដប់ក្បែរផ្ទះនោះហើយយកស្មៅយ៉ាងក្រាស់គ្របយ៉ាងជិតដើម្បីបំបត្តិដានរួចរាល់អស់ហើយនាយនេះក៏បិទទ្វារខ្ទមនិងទ្វារបង្អួចរបស់រំយោលយ៉ាងជិតហើយក៏រត់មកដេកនៅក្រោមដើមឈើធំនោះវិញហើយធ្វើដូចជាមិនមានរឿងអ្វីកើតឡើងទាំងអស់រំយោលស្លាប់ដោយមានកំហឹងដែលធ្វើឲ្យកែវភ្នែករបស់នាងនៅបើកក្រឡៅបង្ហាញពីការចងអាឃាតទៅលើនាយឆើតជាក្រៃលែងរីឯជីដូនរបស់នាងវិញស្លាប់ទៅដោយសេចក្តីឈឺចាប់ជាពន់ពេកដោយមុននឹងគាត់ស្លាប់គាត់បានបន្សល់ទុកនៅអារម្មណ៍ដ៏សែនក្រៀមក្រោះពីការមិនអាចជួយចៅស្រីរបស់ខ្លួនដែលបានស្រែកទ្រហោយំរហូតដល់ដាច់ខ្យល់ស្លាប់នោះដោយកំហឹងខ្មោចទាំងពីរនេះក៏បានក្លាយទៅជាខ្មោចតៃហោងដ៏កាចសាហាវសេចក្តីឈឺចាប់របស់គេបានធ្វើឲ្យគេទាំងពីរក្លាយទៅជាវិញ្ញាណចងអាឃាតដែលមានគំនុំទៅលើនាយឆើតជាពន់ពេករយៈពេល2ថ្ងៃកន្លងផុតទៅអ្នកដែលបរទេះគោកាត់តាមខ្ទមនេះពុំឃើញខ្ទមនេះបើកទ្វារសោះឡើយក៏ប៉ុន្តែនៅថ្ងៃទី3មានអ្នកភូមិខ្លះដែលធ្វើដំណើរកាត់តាមនេះបានធំក្លិនស្អុយអ្វីម្យ៉ាងចេញពីក្បែរខ្ទមនោះតែក៏មិនហ៊ានចូលទៅមើលនៅក្នុងខ្ទមនោះផ្ដេសផ្ដាសឡើយគឺបានត្រឹមតែជិះកាត់ហើយធំក្លិនតែប៉ុណ្ណោះរហូតដល់ពេលព្រឹកថ្ងៃទី4ជាថ្ងៃដែលពូព្រឿងនិងមីងប្រេងទំនេរពីការងារល្មមពួកគាត់ក៏បានសម្រេចចិត្តទៅហៅរំយោលឲ្យទៅស្រោចទឹកដូចដែលបាននិយាយគ្នាលុះដើរទៅដល់ពួកគាត់បានឃើញរំយោលកំពុងតែជីកដីដាំត្រកួនដូចធម្មតាដោយជីដូនរបស់នាងកំពុងអង្គុយនៅក្បែរនោះឃើញដូច្នេះពូព្រើលនិងមីងប្រេងក៏ហៅរំយោលថារំយោលថ្ងៃនេះពូនិងមីងឯងទំនេរចង់ទៅស្រោចទឹកនៅឯវត្តចាស់ហើយពូចង់ហៅឯងទៅបានជាគ្នារំយោលក៏ក្រឡេកទៅមើលមុខជីដូនរបស់ខ្លួនហើយប្រកែកឡើងថាចាអត់ទេពូខ្ញុំទៅតែស្រោចទឹករួចប៉ុន្មានថ្ងៃមុននេះទេពូព្រើលឆ្លើយថាអូអញ្ចឹងល្អណាស់អញ្ចឹងថ្ងៃនេះចាំពូនិងមីងឯងជួយឯងដាំត្រកួនចុះណាព្រោះពូនិងមីងឯងទំនេរពេញមួយថ្ងៃតែម្ដងថ្ងៃនេះរំយោលក៏ងក់ក្បាលហើយពួកគេក៏ចាប់ផ្ដើមធ្វើការគ្រាន់តែចាប់ផ្ដើមធ្វើភ្លាមផ្ទៃមេឃក៏ចាប់ផ្ដើមងងឹតដូចរកកលចង់ភ្លៀង
តែអ្នកទាំងពីរអ្នកប្តីប្រពន្ធនេះពុំបានដឹងថាពួកគាត់កំពុងតែនិយាយជាមួយខ្មោចនោះឡើយពួកគាត់ក៏ចាប់ផ្ដើមជីកដីដាំត្រកួនដូចធម្មតាអ្នកដែលជិះរទេះគោឆ្លងកាត់ទីនេះបានឃើញពួកគាត់ទាំងពីរនាក់ជីកដីបណ្ដើរនិយាយបណ្ដើរតែគេស្មានថាពួកគាត់នឹងនិយាយពីអ្នកប្តីប្រពន្ធគាត់លុះល្ងាចបន្តិចម៉ោងប្រហែលជា6ទៅហើយព្រះសូរិយាក៏លិចបាត់នៅឯត្រើយម្ខាងនៃជើងភ្នំសំលេងលលោកខ្មោចយំទូកនៅលើចុងស្វាយក្បែរផ្ទះរបស់រំយោលរំពេចនោះពូព្រឿងក៏ស្រែកជេរលលោកខ្មោចនោះពេញមាត់ថាណាវយពួកមីបរិវារខ្មោចអប្រិយពួកហងឯងយំធ្វើអីប្រយ័ត្នអញយកជំពាមបាញ់បែកក្បាលអស់ទៅវយសំលេងលលោកខ្មោចក៏ស្ងាត់បាត់ទៅក៏ប៉ុន្តែឆ្កែក៏ចាប់ផ្ដើមលូយ៉ាងពេញទំហឹងក្រោមពន្លឺព្រះច័ន្ទដ៏មូលក្រឡង់មីងប្រេងលិចនោមចេញតាមសម្ពុតញ័រអស់សពជើងដៃហើយនិយាយយ៉ាងរអាក់រអួលទៅកាន់ពូព្រឿងដែលជាប្តីនោះថាវាខ្មោចរំយោលជាខ្មោចពូព្រឿងលាន់មាត់ថាខ្មោចមកពីណាវាជាលលោកខ្មោចទេហើយគាត់ក៏ក្រឡេកទៅក្រោយតាមដៃមីងប្រេងចង្អុលឃើញខ្មោចរំយោលមានទឹកមុខរលេះរលួយភ្នែកលៀនថ្លែមានអណ្ដាតធ្លាក់ចុះមកក្រោមយ៉ាងវែងអន្លាយពូព្រឿងឃើញភ្លាមភ័យស្លន់ស្លោបោះតែចបចោលហើយចាប់លើកមីងប្រេងដាក់ស្មារត់យ៉ាងលឿនចេញពីខ្ទមរបស់រំយោលហើយឡើងទៅលើផ្ទះឈឺជ្រុះសក់លែងហ៊ានចេញមកក្រៅផ្ទះទាំងពីរអ្នកប្តីប្រពន្ធជាច្រើនអាទិននៅក្នុងភូមិនេះមិនមានអ្នកណាបានដឹងថារំយោលស្លាប់នោះឡើយក្រៅពីពូព្រឿងមីងប្រេងនិងនាយឆើតព្រោះថាអ្នកដែលជិះកាត់ទីនេះមិនបានចាប់អារម្មណ៍ទៅលើភាពស្ងៀមស្ងាត់នៅក្នុងខ្ទមរបស់អ្នកទាំងពីរនោះឡើយនាពេលរសៀលមួយពូសាមបានធ្វើដំណើរតាមកង់របស់គាត់មកពីផ្សារនៅឯភូមិមួយទៀតនោះកាត់តាមផ្លូវលំឆ្លងកាត់ផ្ទះរបស់រំយោលពេលកំពុងតែជិះគាត់ក៏បានឃើញរំយោលបក់ដៃហៅគាត់ឲ្យឈប់នៅក្នុងបំណងសុំដោយសារគាត់ទៅផងគាត់ឃើញភ្លាមក៏ឈប់កង់ហើយនិយាយថាយីរំយោលហើយក្មួយទៅណាមកណាបានជាមកដល់ទីនេះខ្មោចរំយោលក៏តបថាខ្ញុំមកពីផ្សារតែខ្ញុំដើរយូរទៅក៏ហត់ពេកពូសាមក៏ហៅនាងឡើងកង់ហើយដប់នាងដើម្បីជូននាងទៅខ្ទមរបស់នាងគ្រាន់តែខ្មោចរំយោលឡើងកង់ភ្លាមកង់ក៏ស្រុតឮសូរតែព្រឹបហើយពូសាមក៏លាន់មាត់ថាយីរំយោលនេះតូចតែខ្លួនទេវើយតែធ្ងន់ណាស់តើរួចហើយគាត់ក៏ប្រឹងធាក់កង់ដឹករំយោលរហូតទៅដល់ខ្ទមរបស់នាងទៅដល់មុខខ្ទមនោះគាត់ក៏ឈប់ហើយក៏ងាកមកក្រោយក៏ប៉ុន្តែបែរជាមិនឃើញរំយោលទាល់តែសោះលុះគាត់ក្រឡេកទៅមើលនៅក្នុងខ្ទមរបស់រំយោលស្រាប់តែឃើញខ្មោចរំយោលអើតចេញមកតាមបង្អួចខ្ទមរីឯនៅមាត់ទ្វារនោះមានខ្មោចជីដូនរបស់នាងដែលនៅឈរចង្ក្រឹងដោយមានទឹកមុខគួរឲ្យព្រឺព្រួចបំផុតពូសាមឃើញហើយដឹងថាពីរអ្នកចៅនឹងជីដូននេះคล้ายទៅជាខ្មោចគាត់ក៏ប្រឹងធាក់កង់យ៉ាងលឿនចេញពីទីនេះបាត់ទៅចាប់តាំងពីថ្ងៃនោះមកគាត់ក៏បានដើរប្រាប់អ្នកស្រុកអ្នកភូមិថារំយោលនិងជីដូនរបស់នាងបានស្លាប់คล้ายទៅជាខ្មោចលងស្រស់ទាំងថ្ងៃហើយការស្លាប់របស់អ្នកទាំងពីរយ៉ាងណាពុំមានអ្នកណាដឹងសោះឡើយព្រោះសាកសពរបស់អ្នកទាំងពីរនេះពុំត្រូវបានអ្នកភូមិរកឃើញនៅក្នុងខ្ទមនោះទេចាប់តាំងពីថ្ងៃដែលអ្នកភូមិបានដឹងថារំយោលនិងជីដូនស្លាប់នោះមកនៅក្នុងភូមិមិនសូវមានអ្នកណាហ៊ានចេញដើរនៅពេលយប់នោះឡើយហើយសំឡេងឆ្កែលូឮទ្រហឹងតាំងពីក្បាលប្រលប់មកម្លេះនាយឆើតកាលបើបានដឹងថាខ្មោចរំយោលនិងជីដូនคล้ายទៅជាប្រលឹងកាចសាហាវហើយនោះ
នាយនេះក៏មានការផិតភ័យជាខ្លាំងព្រោះខ្លួនដឹងថាព្រលឹងទាំងពីរនេះនឹងមករកខ្លួននៅថ្ងៃណាមួយជាក់ជាមិនខានការផិតភ័យនេះពិតជាមិនខុសនោះឡើយនៅយប់អាធ្រាត្រមួយខ្មោចរំយោលបានស្រែកអន្ទងហៅឈ្មោះនាយឆើតឲ្យសងជីវិតរបស់នាងនិងជីដូនរបស់នាងសំឡេងកាន់តែលឺឡើងចូលកាន់តែគៀកផ្ទះរបស់គេនាយឆើតទ្រាំមិនបានក៏ប្រឹងរត់ចេញពីលើផ្ទះរបស់ខ្លួនដែលហុំព័ទ្ធទៅដោយដើមចេកជ្វានោះសម្ដៅទៅវត្តព្រោះគេយល់ថានៅក្នុងផ្ទះរបស់គេមិនមានសុវត្ថិភាពនោះឡើយញើសដែលហូររហាមចេញតាមស្បែករបស់មនុស្សចិត្តខ្មៅនាយឆើតម្នាក់នេះស្រក់មកលើផ្ទៃដីដោយកម្លាំងរត់យ៉ាងលឿនអមដោយភាពភ័យខ្លាចនៃសំឡេងដែលមិនឃើញរូបរាងតាមពីក្រោយគេលុះរត់ដល់ពាក់កណ្ដាលផ្លូវស្រាប់តែគេឃើញខ្មោចរំយោលឈរនៅពីមុខគេដោយមានកែវភ្នែកសម្លក់មករកគេបង្ហាញពីការចងអាឃាតយ៉ាងខ្លាំងក្លាឃើញដូច្នេះនាយនេះក៏បែរក្រោយរៀបនឹងត្រឡប់ទៅផ្ទះរបស់ខ្លួនវិញតែបែរជាជួបខ្មោចជីដូនរបស់រំយោលដែលបានឈរចាំគេនៅពីក្រោយនោះវិញបានបន្តិចព្រលឹងខ្មោចនេះក៏រីកធំឡើងហើយយកដៃចង្អុលមុខរបស់នាយឆើតនៅក្នុងទឹកមុខចងគំនុំជាទីបំផុតនាយនេះរឹតតែភ័យស្លន់ស្លោហើយមិនដឹងត្រូវធ្វើយ៉ាងណាក៏លុតជង្គង់ញ័រដៃញ័រជើងស្រែកអង្វរខ្មោចជីដូននិងចៅទាំងពីរនាក់នេះកុំឲ្យធ្វើបាបខ្លួនហើយដោយអំណាចនៃការភ័យខ្លាចគេក៏សន្លប់បាត់ស្មារតីទៅលុះព្រឹកឡើងដោយកម្មពៀដែលខ្លួនបានបៀតបៀនជីវិតអ្នកដទៃនិងដោយសារភាពភ័យខ្លាចនិងការចងចាំទង្វើអាក្រក់របស់ខ្លួនធ្វើឲ្យរូបភាពទាំងនោះវិលវល់ពេញខួរក្បាលរបស់គេរហូតវង្វេងស្មារតីคล้ายទៅជាមនុស្សឆ្កួតដែលដើរស្រែកពេញភូមិអ្នកស្រុកអ្នកភូមិឃើញដូច្នេះក៏គិតថាគេនេះឆ្កួតព្រោះតែផឹកស្រាច្រើនពេកដោយមិនបានដឹងថាមនុស្សនេះបានធ្វើអំពើអាក្រក់អ្វីខ្លះដល់ជីដូននិងចៅទាំងពីរនាក់នោះឡើយលុះរយៈពេលកន្លងទៅបានយូរបន្តិចពូព្រឿងនិងមីងប្រេងក៏បាននិមន្តលោកមកសូត្រមន្តនិងទស្សទាយដើម្បីរកសាកសពអ្នកទាំងពីរយកមកធ្វើបុណ្យនៅពេលដែលលោកគង់សមាធិនៅនឹងមុខខ្ទមរបស់អ្នកទាំងពីរនេះព្រលឹងរបស់អ្នកទាំងពីរក៏បានលេចចេញនៅនឹងមុខព្រះសង្ឃហើយរៀបរាប់ប្រាប់ព្រះអង្គនៅរឿងរ៉ាវដែលបានកើតឡើងហើយក៏បានប្រាប់អំពីកន្លែងដែលនាយឆើតយកសាកសពរបស់ខ្លួនទាំងពីរនាក់ទៅកប់នៅឯដប់គ្របស្មៅយ៉ាងជិតនោះរួចហើយព្រះសង្ឃក៏បានបង្គាប់ឲ្យពូព្រឿងនិងមីងប្រេងទៅរើស្មៅនោះដើម្បីយកសាកសពទាំងពីរនោះយកមកធ្វើបុណ្យគ្រាន់តែអ្នកទាំងពីរកាយភ្លាមក្លិនស្អុយខ្មោចទាំងពីរនេះក៏បានភាយចេញពីគំនរស្មៅយ៉ាងក្រាស់ឃ្មឹកដែលបានកប់ខ្មោចទាំងពីរនេះជាយូរមកហើយសាកសពរបស់អ្នកទាំងពីរត្រូវបានពូព្រឿងនិងមីងប្រេងយកទៅធ្វើបុណ្យឲ្យហើយចាប់តាំងពីថ្ងៃនោះមកគ្មានអ្នកភូមិណាម្នាក់ត្រូវបានខ្មោចទាំងពីរនោះលងបន្លាចទៀតនោះឡើយចំណែកឯនាយឆើតក៏បានក្លាយទៅជាមនុស្សឆ្កួតដែលរាល់ថ្ងៃដើរដោយគ្មានគោលដៅហើយថ្ងៃខ្លះក៏ត្រូវអ្នកភូមិដេញវាយព្រោះគេខ្លាចនាយម្នាក់នេះចូលបន្លំលួចសម្ភារៈរបស់គេនេះហើយគឺជាកម្មពៀននៃទង្វើអាក្រក់របស់គេដែលបានបង្កឡើងជារូបភាពយ៉ាងច្របូកច្របល់នៅក្នុងខួរក្បាលរបស់គេធ្វើឲ្យគេក្លាយទៅជាមនុស្សឆ្កួនលោកអ្នកទស្សនាជាទីរាប់អានរឿងវិញ្ញាណចងអាឃាតសូមបញ្ចប់ដោយបរិបូរណ៍ត្រឹមតែប៉ុណ្ណេះនិទានរឿងខ្មែរជា Channel ដែលផលិតរឿងនិទានជាភាសាខ្មែរជាពិសេសគឺរឿងអប់រំនិងរឿងខ្មោចផ្សេងៗបើលោកអ្នកចង់តាមដាននៅរឿងទាំងនោះសូមកុំភ្លេចចុច Subscribe ហើយដើម្បីកុំឲ្យខកខាននៅរឿងនិទានថ្មីៗសូមកុំភ្លេចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទស្សនារឿងនិទានជាច្រើនទៀតសូមចូលទៅកាន់ Channel និទានរឿងខ្មែរឬចុចនៅ link ខាងក្រោមវីដេអូបើលោកអ្នកពេញចិត្តនៅរឿងនិទានរបស់ Channel និទានរឿងខ្មែរសូមចុច like និងចុច share ដើម្បីចែករំលែកនៅរឿងទាំងនេះ
ទៅដល់មិត្តភ័ក្តិនិងក្រុមគ្រួសារសូមជូនពរលោកអ្នកឲ្យជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់ក្រុមគ្រួសារមានដំណើរកំសាន្តទៅទីជិតទីឆ្ងាយសូមឲ្យជួបតែសុខសុវត្ថិភាពខ្ញុំបាទសូមអរគុណនិងសូមគោរពលា